បាទសូមស្វាគមន៍សាជាថ្មីម្ដងទៀតវិលមកជួបគ្នានៅក្នុងមេរៀនវីដេអូនៃការសិក្សាវិធីកម្លាយផ្នែកដើមបាទដែលខ្ញុំបានធ្វើការបង្ហាញជូនបាទនៅក្នុងទីនេះយើងនឹងជួបគ្នាចំណុចមួយទៀតនៅក្នុងវិធីកម្លាយផ្នែកដើមនៅក្នុងតម្រងទី3បាទយ៉ាងម៉េចដែរការសិក្សាអំពីវិធីកម្លាយផ្នែកដើមបាទខ្ញុំសង្ឃឹមថាបងប្អូនមួយចំនួនបាទគឺគាត់នឹងមានការយល់បានច្រើនហើយបើមានចម្ងល់ឬក៏បញ្ហាអាចធ្វើការសាកសួរខ្ញុំដោយផ្ទាល់បានណាតាមរយៈ comment ឬក៏តាមរយៈ page តាមរយៈ Facebook ជាដើមដូចដែលខ្ញុំបានលើកឡើងបាទនៅក្នុងទីនេះយើងនឹងជួបគ្នាមេរៀនថ្មីគឺនៅក្នុងវិធីកម្លាយផ្នែកដើមតម្រងទី3បាទយើងបានបញ្ចប់ការកម្លាយវិធីកម្លាយផ្នែកនៅក្នុងតម្រងទី2រួចរាល់ហើយបាទយើងចូលមកនៅក្នុងតម្រងនេះបាទនៅក្នុងតម្រងវិធីកម្លាយផ្នែកដើមតម្រងទី3នេះយើងឃើញថាផ្នែកមានលក្ខណៈកាន់តែប្លែកទៅណាបាទគឺនៅក្នុងតម្រងបោសបោបាទគឺបានន័យថាព្យញ្ញៈនិងស្រៈហើយនិងព្យញ្ញៈអញ្ចឹងនៅក្នុងផ្នែកដើមតម្រងទី3គឺតម្រងបោសបោគឺមានផ្នែកច្រើនណាស់បាទប៉ុន្តែខ្ញុំសរសេរម្ដងតិចដាក់ជូនណាបាទហើយមានពេលក្រោយឬក៏វីដេអូក្រោយទៀតខ្ញុំនឹងបន្ថែមតាមលំដាប់ដោយបាទខ្ញុំដាក់ជូនទាំងអស់បាទអញ្ចឹងផ្នែកដើមតម្រងទី3គឺយើងហៅឈ្មោះថាបោសសបោឬក៏យើងចង់សម្រាយយើងថាព្យញ្ញៈនិងស្រៈហើយនិងព្យញ្ញៈបាទនេះគឺជាផ្នែកដើមតម្រងទី3ដែលខ្ញុំសូមបង្ហាញជូនថាចំពោះផ្នែកនៅក្នុងតម្រងនេះគឺវាមានលក្ខណៈរៀងប្លែកជាងគេបន្តិចណាពីព្រោះថាយើងឃើញព្យញ្ញៈហ្នឹងក៏ច្រើនបាទរូបរាងរបស់ផ្នែកហ្នឹងក៏ប្លែកអញ្ចឹងមុននឹងចូលដល់ការសិក្សាអំពីវិធីកម្លាយផ្នែកខ្ញុំសូមធ្វើការបង្ហាញជូននៅចំណុចដ៏សំខាន់មួយមុននឹងចូលដល់ការសិក្សាអំពីវិធីកម្លាយនោះបាទបើកាលណាយើងអត់បានចេះចំណុចហ្នឹងទេយើងពិបាកយល់អំពីផ្នែកហ្នឹងណាបាទពិបាកយល់គឺយើងត្រូវដឹងថាវិធីកម្លាយផ្នែកដើមតម្រងទី3ហ្នឹងបាទបងប្អូនត្រូវស្គាល់អំពីប្រភេទស្រៈ4យ៉ាងណាប្រភេទស្រៈ4យ៉ាងទី1គឺស្រៈអកបាទទី2គឺស្រៈអបាទមួយទៀតពួកអបាទវាមានពួកអមានពួកអណាបាទអញ្ចឹងមុននឹងយើងចូលទៅដល់ធ្វើការសិក្សាអំពីបាទវិធីកម្លាយផ្នត់នៅក្នុងតម្រងទី3នេះដែលផ្នត់ខ្ញុំលើកមកខ្លះៗបង្ហាញជាខាងដើមនេះបាទគឺបងប្អូនដាច់ខាតត្រូវតែយល់អំពីស្រៈទាំង4នេះណាស្រៈទាំង4នេះប៉ុន្តែបងប្អូនមួយចំនួនគាត់អត់ដែលបានស្គាល់ទេគាត់អត់ដែលបានយល់ហើយគាត់ថាស្រៈខ្លីស្រៈអហ្នឹងហើយស្រៈខ្លីបាទស្រៈអបាទគឺយើងភាគច្រើនយើងស្គាល់តែស្រៈអនេះយើងថាជាប្រភេទស្រៈខ្លាក់ខ្លីស្រៈអនេះក៏ជាប្រភេទស្រៈខ្លីដូចគ្នាគ្រាន់តែមួយពួកអមួយពួកអភាគច្រើនគាត់យល់អញ្ចឹងណាបាទតែតាមកប៉ិតបាទតែតាមកប៉ិតនោះគឺមិនអញ្ចឹងទេបាទមិនអញ្ចឹងទេគឺដែលយើងអាចទៅសិក្សាយល់អំពីវិធីកម្លាយផ្នត់នៅក្នុងផ្នត់ដើមតម្រងទី3នេះបានគឺយើងត្រូវស្គាល់ស្រៈ
ប្រភេទខ្លី2យ៉ាងនេះទៀតណាបាទប្រភេទ2យ៉ាងនេះតាមកពិតទៅស្រៈខ្លីគឺស្រៈអកទេណាស្រៈអនេះគឺជាប្រភេទស្រៈវែងបាទប្រភេទស្រៈវែងណានេះគឺយើងហៅថាអខ្លីឬក៏យើងហៅថាអវែងបាទនេះវាប្រភេទពួកអបាទពីរហ្នឹងពួកអនេះពួកអនេះខ្លីនេះវែងដូចគ្នាណាអញ្ចឹងនៅក្នុងផ្នែកដើមតម្រងទី3នេះបងប្អូនត្រូវស្គាល់ស្រៈពីរនេះបាទជាប្រភេទស្រៈខ្លីនេះបាទស្រៈអខ្លីខ្ញុំសន្មតថាអខ្លីអខ្លីណាយើងអានអឬអអីហ្នឹងទៅអានេះអានអខ្លះគេអានអអានអតាមហ្នឹងទៅណាអឺសម្រាប់ខ្ញុំអានអហើយពួកអនេះខ្ញុំអានអបាទអានអស្ទៀងអស្ទៀងអីទៀតណាបាទហើយបងប្អូនធ្វើការអានតាមអធិស្ឋានទៅណាប៉ុន្តែត្រូវដឹងថាអញ្ចឹងត្រូវដឹងថានេះគឺជាស្រៈខ្លីគូជាមួយនឹងស្រៈអបាទនេះស្រៈអខ្លីបាទស្រៈអស្រៈអស្រៈអនេះគឺស្រៈវែងដែលស្រៈខ្លីរបស់វាគឺអបាទនឹងពួកអណាពីរហ្នឹងដល់ឡាយពួកអដូចគ្នាណាអនេះគឺជាស្រៈវែងហើយស្រៈខ្លីរបស់វាគឺអបាទអអបាទខ្ញុំអានអចឹងណាបងប្អូនអានតាមការគូអញ្ចឹងនៅក្នុងវិធីកម្លាយផ្នត់ដើមតម្រងទី3នេះយើងឃើញថាយើងប្រើប្រាស់ស្រៈពីរនេះបាទប្រើស្រៈខ្លីពួកអនេះហើយនឹងខ្លីពួកអនេះណាបាទអញ្ចឹងប្រភេទជញ្ជនៈឬក៏ថាប្រភេទផ្នត់ដែលផ្ដើមឡើងដោយជញ្ជនៈពួកអបាទរាល់តម្រងរបស់ផ្នត់ដែលស្ថិតនៅក្នុងតម្រងពោសពោឬក៏យើងហៅថាជញ្ជនៈនិងស្រៈនិងជញ្ជនៈនេះគឺដោយច្រើនប្រើតែស្រៈពីរប្រភេទនេះតែប៉ុណ្ណោះបាទស្រៈនេះយើងអត់ប្រើទេព្រោះស្រៈពួកអស្រៈពួកអអីបាទយើងប្រើនៅក្នុងផ្នត់ដើមតម្រងទី2បាទយើងឃើញថាកចតបសលមកនៅផ្នត់ដើមតម្រងទី2នោះយើងប្រើស្រៈអឬក៏ស្រៈអបាទផ្នត់ប្រភេទពួកអយើងប្រើស្រៈអទៅប្រភេទពួកអយើងប្រើស្រៈពួកអទៅដោយឡែកនៅក្នុងផ្នត់ដើមតម្រងទី3នេះគឺប្រើស្រៈពីរនេះវិញណាបើអត់មានស្រៈពីរហ្នឹងទេបងប្អូនអត់អាចយល់ពីផ្នត់នឹងបានទេឥឡូវខ្ញុំមកធ្វើការបង្ហាញបន្តិចអូខេឥឡូវខ្ញុំធ្វើការបង្ហាញបន្តិចណាបង្ហាញឲ្យឃើញជាតបតាងថាបាទដូចផ្នត់កង់ជាដើមផ្នត់កង់តាមកពិតកើតឡើងដោយជញ្ជនៈកបាទបូកនឹងស្រៈអហើយបូកនឹងងដោយសារតែកជាប្រភេទជញ្ជនៈដែលផ្ដើមឡើងដោយប្រភេទពួកអចឹងត្រូវប្រើស្រៈខ្លីពួកអដូចគ្នាបាទដាក់ហ្វឺតខ្មៅណាមិនស្រួលមើលបាទប្រភេទពួកអត្រូវប្រើស្រៈពួកអដូចគ្នាបាទស្រៈខ្លីណាដូចខ្ញុំបានបញ្ជាក់មកអញ្ចឹងខ្ញុំទៅសេទុកនៅទីនេះវិញបាទឲ្យស្រួលធ្វើការប្រៀបធៀបថាស្រៈខ្លីយ៉ាងម៉េចស្រៈវែងយ៉ាងម៉េចបាទអញ្ចឹងពាក្យដែលយើងឃើញនៅក្នុងតម្រងរបស់ផ្នត់នេះមានពាក្យយើងឃើញថាផ្នត់នេះបាទកង់នេះវាផ្ដើមឡើងដោយជញ្ជនៈកបូកនឹងស្រៈអហើយបូកនឹងងបាទអញ្ចឹងវាបានទៅជាកង់ណាប៉ុន្តែនៅក្នុងរូបផ្នត់គឺគេសរសេរឲ្យយើងឃើញគំនូសសញ្ញានេះបាទសញ្ញានេះគឺសញ្ញារបស់ស្រៈអនឹងឯងបាទទៅជាស្រៈកប់តួទៅវាចូលនៅក្នុងកមកប៉ុន្តែគេសរសេរសន្មតឲ្យយើងឃើញថាស្រៈនេះវានៅកដាលហើយយើងប្រើសញ្ញានឹងដើម្បីជាគ្រឹះសម្គាល់ថាវាគឺជាស្រៈអបាទវាកប់តួណាបាទជាប្រភេទស្រៈកប់តួបាទដូចគ្នាទាំងអស់
ណាបើយើងចង់មើលអានេះយើងថាមកពីជំនញកបាទបូកជាមួយនឹងស្រអកបូកជាមួយនឹងញទៅនេះដូចគ្នាណាមកពីកបូកនឹងស្រអកបូកនឹងណអញ្ចឹងដូចគ្នាទាំងអស់មកបាទអញ្ចឹងយើងឃើញថាកបាទកនេះគឺជាជញ្ជញ្ញនៈហើយអកដែលយើងសម្គាល់សញ្ញាបតកនេះហ្នឹងគឺស្រអកហ្នឹងឯងបាទបើជញ្ជនៈពួកអស្រៈពួកអដែរស្រអកហ្នឹងឯងបាទគឺជាស្រៈជាស្រៈខ្លីប្រភេទកបកបតួណាបាទនេះគឺវារូបរបស់វានេះណាបាទហើយដល់ទៅងោជញ្ជនៈអញ្ចឹងមានន័យថាវាផ្ដើមឡើងដោយជញ្ជនៈហើយស្រៈបន្តស្រៈយើងមើលមិនឃើញទេវាកបតួហើយយើងឃើញនៅកំនោះនេះបន្តិចនៅក្នុងការសរសេរបង្ហាញជារូបរាងរបស់ផ្នត់គឺគេដាក់ស្រៈហ្នឹងនៅចំបលាស់កដាបតៈបន្តិចហ្នឹងណាតចំបលាស់កដាហ្នឹងកុំដាក់នៅលើកកុំដាក់នៅលើញបាទគឺនៅក្នុងបលាស់កដាបន្តិចបាទអញ្ចឹងកាលណាយើងឃើញស្រៈប្រភេទទាំងអស់ហ្នឹងហើយយើងឃើញថាអតាមកពិតវាមិនមែនជាស្រៈពួកអទេបាទវាមិនមែនជាស្រៈពួកអទេគឺជាប្រភេទស្រៈខ្លីរបស់អមិនយាយទៅស្រៈអខ្លីយើងហៅអញ្ចេះហៅឲ្យស្រួលស្ដាប់តាមអធិស្ស្រ័យទៅណាបាទនេះគឺស្រៈនេះណាបាទអឺមកថាបើផ្នត់នឹងប្រភេទពួកអវិញឧទាហរណ៍ថាខ្ញុំដូរកន្លែងនេះខ្ញុំដាក់កវិញឧទាហរណ៍ណាបាទអឺមកថាដាក់កអញ្ចឹងអញ្ចឹងវាកើតឡើងដោយជញ្ជនៈកបូកនឹងស្រៈអបាទអខ្លីនឹងអខ្លីនឹងបាទស្រៈអខ្លីនឹងហើយនឹងណបាទបើយើងឧទាហរណ៍កន្លែងនេះបាទអញ្ចឹងកើតឡើងដោយជញ្ជនៈកហើយស្រៈអខ្លីមិនមែនអានេះទេណាគឺអានេះបាទគឺនៅក្នុងផ្នត់ដើមតម្រងទី3ហ្នឹងយើងប្រើតែស្រៈខ្លីទេស្រៈពួកអខ្លីហើយស្រៈពួកអខ្លីគឺប្រើតែខាងនេះណាស្រៈខាងនេះយើងអត់ប្រើទេបាទអញ្ចឹងគឺជាប្រភេទស្រៈខ្លីទាំងអស់ទោះបីជាពួកអក្តីពួកអក្តីគឺសុទ្ធតែជាស្រៈខ្លីហើយកប់តួដូចគ្នាបាទអញ្ចឹងមិនដែរអាចយល់បានណាណាព្រោះខ្ញុំត្រូវបង្ហាញខាងដើមបន្តិចសិនថាតើផ្នែកដើមតម្រងពោសពោនឹងយើងមើលមិនឃើញថាណាជញ្ជនៈណាស្រៈណាអីគឺក្នុងតម្រងទី3ទាំងអស់តម្រងផ្នែកទាំងអស់គឺផ្នែកមានច្រើនខ្ញុំលើកមកបន្តិចហ្នឹងបាទគឺត្រូវតែប្រើស្រៈប្រភេទខ្លីទាំងអស់ណាគឺមានពួកអហើយនិងពួកអគឺត្រូវតែខ្លីដូចគ្នាណាហើយសម្គាល់ដោយសញ្ញាដែលយើងឃើញនៅចំចន្លោះកដាលគោះតិចតិចហ្នឹងហើយដល់ពេលយើងទៅទីពាកកម្លាយគឺឡើងឃើញហើយបាទធម្មតាស្រៈខ្លីហ្នឹងបើយើងនិយាយធម្មតាវានៅក្នុងពាកបាទមកថាពាកកង្វាឧទាហរណ៍ណាបាទឬក៏ពាកសង្ហាកង្ហាអញ្ចឹងទៅឧទាហរណ៍អញ្ចឹងកាលណាយើងឃើញថាកនឹងងើយើងអានកង់អញ្ចឹងហ្នឹងគឺប្រភេទស្រៈហ្នឹងឯងបាទស្រៈខ្លីហ្នឹងឯងមួយទៀតយើងឃើញដៃបតកមកអូមកថាកនឹងកង់យើងដាក់បតកនេះគឺប្រភេទស្រៈខ្លីនឹងដូចគ្នាណាបាទយើងហែកមកយើងឃើញថាមកពីកបាទបូកនឹងស្រៈអបាទបូកនឹងងបាទបាទអញ្ចឹងយើងអាចមើលឃើញវាតាមរយៈទី1យើងឃើញថាបតកបាទនៅខាងចុងនៃពាកទី2យើងអាចមើលវាតាមរយៈពាកដែលទសេឈរលើគ្នាអញ្ចឹងណាយើងហៅថាពាក្យដែលសរសេរតាមរយៈតម្រូបជាងនេះកាលណាយើងសរសេរអញ្ចឹងនឹងគឺស្រៈខ្លីហើយបាទនឹងគឺគ្រាន់តែចំណុចដែលយើងសង្កេតខ្លះៗប៉ុន្តែចំណុចសំខាន់គឺយើងអត់សិក្សាទៅក្នុងទេគឺយើងសិក្សាមកសម្គាល់អំពីប្រភេទស្រៈនៅក្នុងផ្នែកដើមតម្រងទី3នេះ
បាទអញ្ចឹងស្គាល់ស្រាក់ទាំង4ហ្នឹងច្បាស់ហើយជាពិសេសគឺស្រាក់ខ្លីទាំង2នេះច្បាស់មកដើម្បីសិក្សាពីវិធីកម្លាយផ្នត់នៅក្នុងតម្រងទី3បាទអញ្ចឹងបងប្អូនបានយល់ហើយថាផ្នត់ដើមតម្រងទី3នេះចាំបាច់ត្រូវតែស្គាល់ស្រាក់4ប្រភេទបាទហើយដែល4ប្រភេទហ្នឹងគឺយើងប្រើតែ2ទេគឺស្រាក់បាទអខ្លីហើយនិងអខ្លីណាបាទអញ្ចឹងតម្រងទាំងអស់របស់ផ្នត់នេះយើងមើលទៅយើងឃើញថាកើតឡើងដោយជញ្ជិញស្រាក់ហើយនិងជញ្ជិញហើយខ្ញុំបញ្ជាក់ឲ្យថាអាបតក់ខ្លីតិចនៅចំចន្លោះសដានឹងគឺជាប្រភេទជញ្អណាជាប្រភេទស្រាក់ណាបាទចេះតែច្រឡំមាត់បាទជាប្រភេទស្រាក់អញ្ចឹងខ្ញុំសូមបង្ហាញថាផ្នត់ដើមតម្រងទី3តម្រងពសពជញ្ជិញនិងស្រាក់និងជញ្ជិញនឹងមានផ្នត់ដូចជាកង់កញ្កនបាទកនកំជាដើមដែលនៅច្រើនទៀតហើយខ្ញុំនឹងដាក់ជូនពេលក្រោយណាអញ្ចឹងបាទខ្ញុំសូមធ្វើការប្រៀបធៀបបន្តិចថាចំពោះការប្រើប្រាស់ស្រាក់ទាំង4នេះគឺនៅក្នុងផ្នត់នេះយើងប្រើតែ2ទេដែលឡែកផ្នត់ដែលយើងរៀនកន្លងទៅបាទដូចជាផ្នត់ដើមនៅក្នុងតម្រងពោសបាទតម្រងពោសនេះយើងឃើញថាដូចជាផ្នត់កបាទផ្នត់កផ្នត់អីជាដើមហ្នឹងអញ្ចឹងយើងឃើញថានៅក្នុងជញ្ជនៈហ្នឹងមានស្រាក់ណាគឺបើសិនជាផ្នត់ហ្នឹងប្រភេទពូអយើងត្រូវប្រើស្រាក់ពូអបាទបើសិនជាផ្នត់នឹងប្រភេទពូអបាទដូចជាជោបាទនឹងយើងត្រូវប្រើស្រាក់ពូអដែរបាទនឹងផ្នត់នៅក្នុងតម្រងពសអញ្ចឹងវាប្រើស្រាក់អហើយនឹងស្រាក់អអញ្ចឹងយើងឃើញថាស្រាក់ទាំង4មិញនេះបាទស្រាក់ទាំង4មិញនេះមានអខ្លីមានអខ្លីជាដើមនឹងបាទយើងឃើញថាសម្រាប់ផ្នត់ដែលយើងបានសិក្សាកន្លងទៅតម្រងពសនេះគឺយើងប្រើស្រាក់ទាំង2ខាងនេះណាដោយឡែកក្នុងផ្នត់ដើមតម្រងទី3នេះបាទដូចជាបាទផ្នត់មកថាកង់ជាដើមនេះខ្ញុំសេផ្នត់សិនបាទពសបាទពបាទសកាន់តែខិចទៅខិចទៅហើយបាទអញ្ចឹងបាទសិនជានៅក្នុងផ្នត់តម្រងពសពនេះយើងឃើញថាដូចជាពាក្យកង់ជាដើមយើងហែកមកយើងឃើញថាមកពីកបាទចេះច្រឡំដាក់បតក់នៅនេះណាបូកស្រអកបូកនឹងងអញ្ចឹងយើងឃើញថាផ្នត់តម្រងនេះយើងប្រើស្រៈខាងនេះណាបាទប្រើស្រៈខាងនេះបើផ្នត់នឹងពូអប្រើស្រៈពូអបើផ្នត់នឹងពូអប្រើស្រៈពូអបាទវាខុសពីតម្រងដែលយើងរៀនកន្លងទៅគឺយើងប្រើអវែងអវែងតែពេលផ្នត់ដើមតម្រងទី3យើងប្រើអខ្លីហើយនឹងអខ្លីបាទយើងអានអឬអអញ្ចឹងទៅតាមការគួរណាបាទជាខាងដើមខ្ញុំគ្រាន់តែសូមបង្ហាញប៉ុណ្្នឹងសិនបាទបង្ហាញអំពីស្រៈដែលត្រូវស្គាល់នៅក្នុងផ្នត់ដើមតម្រងទី3នឹងសិនណាហើយវីដេអូក្រោយខ្ញុំនឹងធ្វើវិធីកម្លាយនឹងបង្ហាញជូនថាតើក្នុងផ្នត់ដើមតម្រងទី3មានវិធីកម្លាយយ៉ាងណាហើយសម្រាប់ពាក្យកម្លាយទៅគួរទៅសេពាក្យនឹងបែបណាបាទអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំសូមណែនាំឬក៏ពំណំខាងដើមត្រឹមតែប៉ុណ្្នឹងសិនហើយយើងនឹងជួបគ្នានៅមេរៀនវីដេអូក្រោយបាទសូមអរគុណ